ការដែលធ្វើការងាររកទ្រព្យសម្បត្តិមិនជាការងាយទេញោម លំបាកជាទីបំផុតញោម ញាតដឹងស្រេចហើយ។ មានគូសកលមកចាប់ពីនោះមក ពីប្រឹងប្រែងធ្វើការងារតាមចំណេះជំនាញរបស់ខ្លួន ចេះអីក៏ធ្វើនឹងទៅ ធ្វើស្រែ ធ្វើចំការ អ្នកចំនួនជួញប្រែ ធ្វើមន្ត្រីរាជការអី សត្វតែការងារដល់ខិតខំដួលចុះក្រោកឡើង អានឹងជាការលំបាកក្នុងជីវិតមួយហើយបង។ វិសុទ្ធិមេវិសុទ្ធានំ សុទ្ធិសម្បាបកញ្ចនំ ធម្មញ្ចារិយសង្ខញ្ចសតតាំងសិរសានិមេ។ សូមនមស្ការចំពោះព្រះចិនស្រីដ៏បរិសុទ្ធ ដែលផ្ដល់នៅសេចក្តីបរិសុទ្ធដល់ជនមិនបរិសុទ្ធទាំងឡាយផង ចំពោះព្រះធម៌ផង ចំពោះព្រះសង្ឃផង ដោយសិរសាគឺត្បូងអស់កាលមិនដាច់។ អត្មាភាពសូមចម្រើនពរញោមញាតពុទ្ធបរិស័ទគ្រប់រូបទាំងអស់ ពលដែលបានជើញមកពីខេត្តកណ្ដាល ពីស្រុកអីគេភ្លេចដែរបង ស្រុកស្អាង ของខេត្តកណ្ដាល មកកាន់វត្តរាជបូរនេះ ក្នុងកម្មវិធីបុណ្យថ្ងៃនេះ គឺជាបុណ្យតេកិណានុបទានគម្រប់ខួប1ឆ្នាំ ឧទ្ទិសបុណ្យកុសលជូនវិញ្ញាណក្ខន្ធឧបាសិកាភៀវមួយអ៊ីបោ ព្រមទាំងញាតិសពគ្រប់សន្តានទាំងអស់ ដែលចែកឋានទៅកាន់បរលោកហើយនោះ។ លោកអ្នកផ្ដើមបុណ្យគឺឧបាសកសេងហ៊ី ត្រូវជាស្វាមីឯកឧត្តមសំតាំងហូន និងលោកជំទាវឌីព្រឹម ត្រូវជាបង លោកហ៊ីពេងរ៉ាន់ និងអ្នកស្រីសុនគឹមលីន ព្រមទាំងកូនកញ្ញាហ៊ីតិចឆេង ពរនាមអស់លោកអ្នកសប្បុរសជន ដែលអាត្មាភាពបានរៀបរាប់ជំរាបជូនញោមញាតពុទ្ធបរិស័ទគ្រប់រូបទាំងអស់ គឺលោកជាអ្នកម្ចាស់កម្មវិធីបុណ្យថ្ងៃនេះ។ កម្មវិធីបុណ្យថ្ងៃនេះអត់មានទេបរិស័ទនៅក្នុងវត្តបូនេះ សត្វតែញោមញាតអញ្ជើញមកពីខេត្តកណ្ដាល ស្អាង ស្រុកស្អាងទាំងអស់បង តែគណៈកម្មការវត្តក៏មិនឃើញផង នឹងទៅណាអត់ទេបើ សុំឲ្យញោមញាតប្រកែប្រកាន់ហើយមើល អត់មានឃើញមកមួយទេគណៈកម្មការវត្ត។ អាត្មាសុំទោសជំនួសបង តែបានទេញោមញាតបង។ ក្នុងកម្មវិធីបុណ្យថ្ងៃនេះ ក៏គិតទៅត្រូវប្ររំដោយខេត្តកណ្ដាលស្អាងទេ ប៉ុន្តែលោកអ្នកម្ចាស់កម្មវិធីបុណ្យជ្រះថ្លាថាមកប្ររំនៅវត្តរាជបូរចោ ដើម្បីបានញោមញាតបាសកបាសិកានៅស្រុកស្អាងបានមកស្គាល់វត្តបូរផង។ នេះជាបំណងលោកអ្នកម្ចាស់ដើមបុណ្យណាបង ចង់នាំឲ្យញោមញាតទាំងអស់មកស្គាល់វត្តបូរផង បានមកប្រពកម្មវិធីបុណ្យនៅវត្តរាជបូរនេះបង។ ពេលម្យ៉ាងចង់ឲ្យញោមញាតបានទៅទេសនានៅប្រាសាទអង្គរវត្តហ្នឹង ព្រោះញោមញាតខ្លះអត់ទាន់ទៅឃើញទេបង។ បាទ នេះជាឱកាសដែលល្អបំផុតបង។ នេះលោកម្ចាស់ដើមបុណ្យលោកមានបញ្ញាឆ្លៀវឆ្លាតយល់ឃើញចឹង អញ្ចឹងទៅឃើញញោមញាតមកពីស្អាងហ្នឹងច្រើន បែ100នាក់ជាងហ្នឹងបង បានមកស្គាល់វត្តរាជបូរផង បានទៅទេសនាប្រាសាទអង្គរវត្តផង វាជាពិសេសគឺឧបាសិកាចាស់ចាស់យើងនេះ។ មិនសូវបានទៅឯណាចេញផុតពីស្អាងទេ ព្រោះនៅតែក្នុងស្អាងហ្នឹងឯងតាំងពីក្មេងទៅដល់ចាស់ ព្រោះកវែលទៅក្នុងស្អាងហ្នឹងឯងបង។ តែនេះមកកម្មវិធីបុណ្យនេះបានមកចេញផុតពីស្រុកមកឃើញខេត្តសៀមរាប ទេសភាពខេត្តសៀមរាបនៅយ៉ាងណា ហើយបានទៅទេសនាប្រាសាទអង្គរវត្តនឹងផង ហើយមកឃើញវត្តរាជបូរនឹងផង។ តាមពិតទៅវត្តរាជបូរនេះជាវត្តនៅកណ្ដាលក្រុង ប៉ុន្តែជុំវិញវត្តសត្វតែមនុស្សអ៊ូអបកក្រឹកក្រែងនៅទីក្រុង ធ្វើចរាចរណ៍ដោយម៉ូតូដោយឡាន ក្រក្រឹកក្រក្រែង ដែលអញ្ជើញចូលមកដល់ក្នុងវត្តស្ងាត់ឈឹងដូចវត្តជនបទ វត្តបូតឯវត្តស្រុកស្រែ តែទៅចូលមកដល់ក្នុងវត្តមានសំបីតែរុក្ខជាតិដើមឈើក៏បែបធម្មជាតិចងេងចងាងពេញទៅវត្ត អត់មានរបៀបរៀបរយល្អដូចវត្តដទៃទេ។ នេះអាត្មាសូមជម្រាបចុះបងញោមញាត អញ្ជើញទៅកាន់វត្តដទៃនេះ ឃើញគេរៀបចំមានជួរមានស្ទើបឲ្យស្អាត តែចម្លែកវត្តបូនេះអត់តែ ចូលមកដូចវត្តស្រុកស្រែ។ ញាអាត្មាសុំទោសញោមញាតដែលមិនបានរៀបវត្តនោះឲ្យទៅជាបែបបត់ទំនើបល្អដូចគេដូចឯងហ្នឹង។ ឥឡូវរៀបរាប់ប៉ុណ្ណឹងចុះ ពោជាបន្តទៅនឹងលើកធ្វើឲ្យយកមកសំដែង ពោចែកជូនដល់ញោមញាតគ្រប់គ្នាទាំងអស់ នៅក្នុងកម្មវិធីបុណ្យតិកណានុប្រទានមួយឆ្នាំ ជូនចំពោះបាសិកាភៀវមួយអៀន។ ធ្វើទេសនាដែលត្រូវលើកមកសំដែងចែកជូនដល់ញោមញាតស្ដាប់ក្នុងឱកាសកម្មវិធីបុណ្យនេះ គឺសូមលើកអំពីក្រ6 ក្រ4យ៉ាង។ ក្រ4យ៉ាងហ្នឹង ព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងប្រោសអេរកបណ្ណករាជតនេះ សម្ដែងធ្វើប្រាប់ថា សេចក្តីក្រ4យ៉ាង ប៉ុន្តែប្រែម្យ៉ាងទៀតថា សេចក្តីលំបាក4យ៉ាង។ បើពោលថាលំបាកទៅដូចធ្ងន់ពេក បើចឹងពោលថាក្រដូចធូរស្រាលក្រាន់ ក្រកម្រ4យ៉ាងបង។ កម្រ4យ៉ាងហ្នឹង ទី1គឺកិច្ឆោមនុស្សបសបត្តលាភោ កិច្ឆੰមិច្ឆានជីវតាំង កិច្ឆੰសធម្មសវនំ កិច្ឆោពុទ្ធានមុបាតោ។ អានេះក្រ4យ៉ាង។ ទី1គឺកម្របានកើតមកជាមនុស្ស ក្រណាស់ណាញោមញាត មិនស្រួលទេញោមញាត។ ឃើញមនុស្សនៅលើផែនដីហ្នឹងថាច្រើនណាស់ ប៉ុន្តែមិនងាយកើតជាមនុស្សទេបងញោមញាត។ មើលជីវិតនៅលើផែនដី ជីវិតដែលក្រៅពីមនុស្សគឺសត្វដេរឆាន ជាជីវិតដូចតែមនុស្សដែរ រាប់សែនរាប់រយលានជីវិត។ សត្វដែលធំជាងគេគឺដំរី ចុះពីដំរីមកមានគោក្របី មានឆ្លុះ មានក្តាន់ មានសត្វជ្រូក សត្វឆ្កែអីទាំងអស់បង។ អានេះសត្វជើង4ណា វាសត្វជើងច្រើនទីញញែតមើលមក សត្វជើងច្រើនដូចជាក្អែប ដូចជាក្តាម ដូចជាខ្ទួយ សត្វតែជើងច្រើនណាស់។ វាសត្វអត់ជើងដូចជាពស់ ហើយលូន មានសត្វនៅលើគោក មានសត្វស្លាប សត្វជើងពីរ មានតាំងពីសត្វរនាល គ្រាល តដក់ កងោក កងានឲ្យច្រើនណាស់បង រហូតដល់សត្វក្នុងទឹកទៀត សត្វក្នុងទឹកហែលមានជីវិតរស់នៅក្នុងទឹក អូ ជីវិតដែលតូចបំផុតគឺសត្វស្រមោចក្រហម ស្រមោចខ្មៅនឹងតូចជាងគេបំផុតហើយ។ ស្ពោះសត្វទាំងអស់នេះលោកថាសត្វតិរិឆាន។ សត្វដេរឆានគឺសត្វដែលមិនមានការចម្រើនលូតលាស់កើតមកពីកំណើតបណ្ណាគឺរស់នៅតាមធម្មជាតិខ្ញុំគិតមើលមកគឺសត្វទាំងអស់ហ្នឹងអត់មានបញ្ញាទេគ្មានពូជបញ្ញាទេថាដេរឆានគឺសត្វដែលមានឆ្អឹងខ្នងទៅតឹងទិសយ៉ាងខ្ញុំពិនិត្យមើលសត្វដែលធំតាំងពីតម្រៃគោក្របីរហូតដល់មកសត្វអីទាំងអស់សត្វតែឆ្អឹងខ្នងបដេកយ៉ាងទាំងអស់យ៉ាវឆ្អឹងខ្នងទៅតឹងទិសដេរឆាននេះមានសត្វមនុស្សមួយទៀតដែលឆ្អឹងខ្នងបញ្ឈោឲ្យខុសពីពួកសត្វដេរឆានខ្ញុំពិនិត្យមើលមែនតើបងនេះសត្វមនុស្សនិងសត្វដេរឆាននេះខុសគ្នាតែមួយទេបងបីដូចគ្នាទី1គឺសត្វដេរឆាននិងមនុស្សមានជីវិតរស់នៅបានព្រោះអាហារបរិភោគអាហារដូចគ្នាគោក្របីបរិភោគស្មៅទៅចម្បាំងទៅសត្វដទៃទៀតនឹងក៏អាស្រ័យជីវិតសត្វតូចតាចគ្នាឯងជាអាហារទៅហើយសម្រាប់ជីវិតរបស់មនុស្សអាហារដែលសម្រាប់ទ្រទ្រង់ជីវិតឲ្យរស់នៅបានប៉ុន្តែលោកថាសត្វទាំងអស់ទាំងដេរឆានទាំងមនុស្សអាស្រ័យតាំងនៅបានព្រោះអាហារចិញ្ចឹមជីវិតហ្នឹងដូចគ្នាហើយទី2សត្វដេរឆាននិងមនុស្សចេះភ័យចេះខ្លាចនឹងអ្វីដែលមកប៉ះពាល់ដល់រូបរាងកាយនឹងខ្លាចស្លាប់ដូចគ្នាទាំងអស់បងសំបីតែសត្វស្រមោចខ្មៅតូចមួយដែលមករោមស្ករញោមដាក់អញ្ចានកាលញោមទៅគោះចានឲ្យកម្រើករត់ចែកផ្លូវគ្នាព្រមវាមិនបាច់យើងគិតថារឿងអីវារត់ដោយការសបាយមែនទេអានោះវាភ័យខ្លាចស្លាប់ក្នុងជីវិតវានៅចេះភ័យតែយើងដែរបែរសត្វសមោចតូចមួយអានេះដូចគ្នាហើយទី3សត្វដេរឆាននិងមនុស្សមានញីមានឈ្មោះដូចគ្នាមនុស្សមានប្រុសមានស្រីដូចគ្នានេះ3នេះដូចគ្នាទាំងអស់តែមនុស្សលើសត្វដេរឆានមួយដែលមានធម្មសញ្ញាពូជមនុស្សមានបញ្ញាយកមើលវាខុសគ្នាអញ្ចឹងហើយបញ្ញារបស់មនុស្សនេះមានគ្រប់តែគ្នាតែបើមិនបានទទួលការសិក្សារៀនសូត្រទេมันអាចទៅធ្វើឲ្យបញ្ញានឹងរីកធំបាននៅក្តីប៉ុណ្ណឹងឯងទើបតែបានទៅសិក្សារៀនសូត្រអក្សរសិល្បវិជ្ជាទៅទើបបញ្ញានោះវារីកចម្រើនឡើងយកមើលមនុស្សពីរនាក់ម្នាក់កើតថ្ងៃខែឆ្នាំដូចតែគ្នា6នៅក្នុងទីក្រុងមួយនៅក្នុងស្រុកព្រៃជនបទណាមនុស្សពីរនាក់នឹងខុសគ្នាហើយអ្នកនៅទីក្រុងគេមានបញ្ញាចេះដឹងដោយសារគេបានសិក្សារៀនសូត្រអក្សរសិល្បវិជ្ជានិងធ្វើបញ្ញាឲ្យរីកធំឡើងបានអ្នកនៅជនបទអត់ទេបើមានសាលារៀនអត់ទេហើយមនុស្សពីរនាក់នឹងខុសគ្នាមួយមានបញ្ញាមួយអត់មានបញ្ញាទេអានឹងចឹងសូមឲ្យញោមញាតិជ្រាបចឹងដូចជីវិតរបស់សត្វដេរឆាននិងមនុស្សបើកម្រជាទីបំផុតក្នុងការរស់នៅណាកើតមកហើយជាការកម្រកើតមកជាមនុស្សសួរតែកើតមកជាមនុស្សដោយសារអីដោយសារបុណ្យកុសលអំពើល្អដែលធ្វើដែលញោមញាតិកសាងមកជួយទ្រទ្រង់ជីវិតរបស់ញោមញាតិឲ្យមកកើតជាមនុស្សហ្នឹងណាអានេះផលបុណ្យទ្រទ្រង់ចុះសម្រាប់សត្វដេរឆានថានឹងអំពើបាបអកុសលដែលខ្លួនធ្វើណាมันអាចមកជាមនុស្សរួចទេណាស្លាប់រួចហើយទៅកើតសោយទុកក្នុងនរកហ្នឹងបាបមុនដំបូងដល់សេះសល់មកពីនរកមកកើតនៅឋានមនុស្សយ៉ាងនេះ កើតជាសត្វដេរឆានទាំងអស់នឹងឯងហើយក៏កើតជាប្រែតអានេះអ្នកដែលប្រព្រឹត្តអំពើអកុសលគឺកើតទៅធ្លាក់ក្នុងនរកកើតមកជាមនុស្សជាប្រែតជាដេរឆានបីនៅក្នុងភូមិមនុស្សហ្នឹងមកជាមនុស្សអត់រួចទេព្រោះគ្មានកុសលណាដែលជួយទ្រទ្រង់ឲ្យមកជាជីវិតរបស់មនុស្សបានត្រូវសោយទុកជាប្រែតដេរឆានតម្រាំដល់វាអស់ផលបាបហ្នឹងទៅវិលត្រឡប់មកកើតជាមនុស្សវិញញញាតឬវិលចុះវិលឡើងសត្វដេរឆានហ្នឹងគឺទៅពីមនុស្សនឹងឯងអ្នកដែលសាងអំពើបាបផលទៅកាន់នរកប្រែតដេរឆាននេះដែលញោមញាតកើតជាមនុស្សគឺកុសលផលបុណ្យដែលបានសាងសន្សំមកជួយឧបត្ថម្ភឲ្យជីវិតនឹងកើតជាមនុស្សដ៏ប្រសើរព្រោះមានបញ្ញាញោមញាតមើលមនុស្សមើលម្ហូបអាហាររបស់មនុស្សវាប្លែកពីដេរឆានពីគោក្របីស៊ីស្មៅគឺទៅស៊ីស្មៅនៅត្រង់ហ្មងសម្រាប់មនុស្សអត់ទេម្ហូបអាហារសម្លគឺយើងត្រូវផ្សំគ្រឿងពីនេះពីនោះមានអំបិលមានប្រហុកអីបចេះផ្សំអញ្ចឹងដោយសារបញ្ញាហ្នឹងវាធ្វើជីវិតយើងឲ្យរស់នៅដោយប្រសើរដោយល្អវាជីវិតរបស់មនុស្សដែលកើតមកហើយមកដៃទៅទេណាញោមញាតតែទារកនឹងកើតមកយើងឃើញស្រាប់យើងធំហើយមើលទារកកើតមកខ្លួនទៅទេរណុលកោអត់មានអីទេសម្ពុតខោអាវគឺលោកឪពុកអ្នកម្ដាយទេក៏រមមកបិទបាំងឲ្យក្រោកដណ្ដប់ឲ្យខ្លួនអត់មានយកអីមកទេហើយពុទ្ធលោកសម្ដែងថាសព្ពេសតាអាហារតិដ្ឋិកាសត្វទាំងឡាយទាំងពួងរស់នៅបានព្រោះអាហារចឹងក៏យើងកើតមកមានបានយកអាហារមានយកអង្គត្រីងៀតប្រហុកណាមកដៃទៅទីស្អាតប៉ុណ្ណឹងបានតែជីវិតរស់នៅជាការកម្របំផុតក៏យើងនៅជាទារកតូចយើងប្រើប្រាស់វត្ថុ4យ៉ាងសម្ពុតខោអាវមកហូបអាហារគេហដ្ឋានផ្ទះសម្បែងក្រេមុងកន្ទេលពុកខ្នើយនិងថ្នាំជាបារោគរបស់4យ៉ាងរបស់លោកឪពុកអ្នកម្ដាយគិតរកត្រៀមបំរុងដើម្បីនឹងឲ្យជីវិតកូនដែលជ្រកកោនក្នុងគិតជ្រកជាមនុស្សរបស់គិតបានទទួលសេចក្តីសុខណាគិតទំនុកបំរុងស្រេចទៅដល់យើងនៅក្មេងសិក្សារៀនសូត្រអក្សរសិល្បវិទ្យាទៅមានចំណេះចេះដឹងវេលាយើងមានគូមានសកលទៅដល់ពេលហ្នឹងគឺត្រូវរកខ្លួនឯងហើយរករបស់4យ៉ាងសម្ពុតខោអាវម្ហូបអាហារផ្ទះឋានផ្ទះសម្បែងថ្នាំជាបារោគត្រូវយើងរកខ្លួនយើងទាំងអស់ការដែលធ្វើការងាររកទ្រព្យសម្បត្តិមិនមែនជាការងាយទេញោមលំបាកជាទីបំផុតញោមញាតដឹងស្រេចហើយមានគូសកលមកចាប់ពីនោះមកគឺប្រឹងប្រែងធ្វើការងារតាមចំណេះជំនាញរបស់ខ្លួនចេះអីក៏ធ្វើនឹងទៅធ្វើស្រែធ្វើចម្ការអ្នកចំនួនជួយប្រែធ្វើមន្ត្រីរាជការអីសត្វតែការងារខិតខំដួលចុះក្រោកឡើងអានឹងជាការលំបាកក្នុងជីវិតមួយហើយបងការរស់នៅនឹងគឺលំបាកហើយនឹងសេចក្តីទុក្ខផ្សេងដែលផ្ដល់ឲ្យពីមជ្ឈដ្ឋានរបស់សង្គមមនុស្សហ្នឹងដែលមិនសូវល្អនឹងប៉ះពាល់ដល់សេចក្តីសុខរបស់ពួកយើងទេយើងរស់នៅដោយលំបាកជាទីបំផុតសម្រាប់ជីវិតរបស់មនុស្សលំបាកបំផុតនឹងរកទ្រព្យសម្បត្តិដែលមកចិញ្ចឹមជប់លៀងជីវិតឲ្យរស់នៅហ្នឹងញោមស្ដាប់យល់បានទេហើយកើតមកដៃសទេទីមានរែកអង្គឯណាយកមកអត់អង្គឈើព្រៃយើងរកក្រោយពិបាកនឹងរកមកអាហារជាក្រៃលែងជាទីបំផុតហើយនឹងសេចក្តីរស់នៅដោយសេចក្តីសុខស្ងប់ស្រួលមិនងាយទេជីវិត តែរស់នៅជីវិតរបស់សត្វទាំងឡាយពងរស់នៅដោយលំបាកជាទីបំផុតព្រោះយើងរកទ្រព្យសម្បត្តិបានមកចិញ្ចឹមជីវិតលុះដល់វេលាដែលយើងស្លាប់ទៅដៃទៅទេទៀតយើងមកអត់មានយកអីទៅទេអាកើតមកក៏ទៅទេអារកទ្រព្យសម្បត្តិបានហើយដល់វេលាស្លាប់យកទៅអត់បានទេទ្រព្យសម្បត្តិហ្នឹងវាសល់ចោលនៅលើផ្ទះបានតែមនុស្សរស់តែគេប្រើហ្នឹងយើងអ្នកស្លាប់ហើយអត់បានប្រើទេតើយើងមានអ្វីជាគ្រឿងទីពឹងរបស់ផងយើងព្រោះយើងស្លាប់ហើយត្រូវកើតទៀតមិនទាន់ចប់ទេបងកំណើតថ្មីរបស់យើងហ្នឹងយើងទីពឹងអ្វីថាពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធលោកឲ្យយើងសន្សំបុណ្យសន្សំកុសលអាហ្នឹងជាទ្រព្យសម្បត្តិដែលយើងត្រូវទីពឹងខ្លួនយើងទៅលោកខាងមុខហ្នឹងបងមានតែពីរដែលញោមញាតមានតែអំពើបាបមួយអំពើបុណ្យមួយគ្រឿងទីពឹងរបស់ផងយើងបើញោមញាតសាងបាបអកុសលច្រើនត្រូវបាបនោះឯងជួយទំនុកម្រងចិញ្ចឹមយើងថែរក្សាយើងក្នុងពេលដែលយើងទៅកាន់លោកខាងមុខហ្នឹងបើយើងសាងបុណ្យច្រើនកុសលផលបុណ្យនឹងជួយថែរក្សាការពារយើងឲ្យបានសេចក្តីសុខក្នុងជីវិតដែលយើងរស់នៅហ្នឹងរហូតដល់ទៅយើងស្លាប់ហើយអំពើបុណ្យហ្នឹងទៅជួយទំនុកបំរុងឲ្យជីវិតយើងនោះនៅល្អប្រសើរកុំឲ្យផ្លាស់ប្ដូរដើម្បីយើងនិយាយផ្លាស់ប្ដូរកុំឲ្យផ្លាស់ប្ដូរពីមនុស្សទៅកាន់នរកកាន់ប្រែតដេរឆានអានេះគេហៅផ្លាស់ប្ដូរហើយបើថាយ៉ាងហោចបំផុតឲ្យជីវិតរបស់យើងរស់នៅកើតជាមនុស្សទៀតបងឲ្យជីវិតនៅស្មើឲ្យកើតជាមនុស្សទៀតឬទៅកើតជាទេវតាឬទៅកើតជាព្រហ្មក្នុងឋានព្រហ្មមានរូបអត់រូបនោះជាទីខ្ពស់ល្អដល់ប្រសើរនេះសូមឲ្យយើងញាតថែរក្សាអត្តភាពរបស់យើងកុំឲ្យស្លាប់ពីមនុស្សធ្លាក់ទៅកាន់នរកណាញោមញាតទៅទីទាបហើយដែលអាត្មាថាយ៉ាងហោចបំផុតស្លាប់ហើយឲ្យនៅកើតជាមនុស្សទៀតឬទៅកើតក្នុងឋានសួគ៌ឋានព្រហ្មមានរូបអត់រូបនោះទៀតនេះរក្សាអត្តភាពចឹងផងមេធម្មាមនោសេដ្ឋាមនោមេយាមនសាចេបតុថេនិភាសតិវាករោតិវាតតនំទុក្ខមនវេទេថាមនុស្សមានចិត្តជាធំមានចិត្តប្រសើរបំផុតសម្រេចមកពីចិត្តអបើចិត្តត្រូវទោសៈបទុសរាយហើយទោះបីធ្វើក្តីនិយាយក្តីក៏អាក្រក់ដែរនេះអាទោសៈហ្នឹងជាតួអកុសលព្រោះអំពើអាក្រក់នោះឯងហើយដែលដេញទើបដេញតាមជាប់តាមក្រោយបុគ្គលនឹងដូចជាកង់រទេះដែលវិលទៅតាមស្នាមជើងគោដែលអូសនិមរទេះយ៉ាងដូច្នោះឯងវាតាមឲ្យផលយកនេះតាមឲ្យផលដូចកង់រទេះវិលជាប់តាមស្នាមជើងគោអូសនិមរទេះនេះអត់ដោះទៅណារួចទេឲ្យតែគោអូសទៅអានឹងវិលតាមពីក្រោយជើងអានេះមកពីចិត្តប្រកបដោយទោសៈហ្នឹងបងពេលមិនមកយ៉ាងទៀតដូចសម្ដែងថាមនោពពាំងកមេធម្មាមនោសេដ្ឋាមនោមេយាមនសាចេវៈមនសាចេបតុទេនេះមកសភ្លេចមនោពពាំងកមេធម្មាមនោសេដ្ឋាមនោមេយាមនសាចេបស្សនេនិភាសតិវាករោតិវាតតនំសុខមនវេតិឆាយាវៈអនុបានិយិនីថាធ្វើទាំងឡាយមានចិត្តជាប្រធានមានចិត្តប្រសើរបំផុតកាលណាបើចិត្តជ្រះថ្លាហើយណាជ្រះគឺស្អាតថ្លាគឺភ្លឺភាសាខ្មែរណាកាលណាបើចិត្តជ្រះថ្លាហើយទោះបីធ្វើក្តីនិយាយក្តីក៏ល្អដែរបុគ្គលក៏ដែលធ្វើ នៅអំពើល្អដោយចិត្តជ្រះថ្លានឹងហើយសេចក្តីសុខតែងផ្ដល់ឲ្យដល់បុគ្គលនឹងដូចជាស្រមោលដែលជាប់នឹងខ្លួនយ៉ាងឯងនេះជាពុទ្ធិការបស់ពុទ្ធនោះសម្ដែងបាទនេះសូមឲ្យញោមញាតិស្ដាប់ហើយបញ្ញាឲ្យគិតផងណាបងអំពើល្អអំពើអាក្រក់មានតែខ្លួនយើងទេអ្នកធ្វើនឹងមិនណាឲ្យទេព្រោះញោមញាតិអ្នកកាន់ពុទ្ធសាសនាអត់យល់អូដល់យូរយូរទៅมันបានស្រន់សុំឲ្យទេវតាប្អូនប្រព្រំឲ្យជួយផ្ដល់អាយុវែងសេចក្តីសុខទ្រព្យសម្បត្តិទៅសុំដល់ព្រះពុទ្ធទៀតពេលនេះអុចទីណៃទូខ្ញុំទៅសុំឲ្យព្រះពុទ្ធប្រទានឲ្យខ្ញុំបានអាយុវែងឲ្យមានទ្រព្យមានសម្បត្តិមានសេចក្តីសុខទៅបានស្រន់សុំព្រះពុទ្ធទៀតពេលខ្ញុំទៅសុំសម្បត្តិទ្រព្យពីព្រះពុទ្ធព្រះពុទ្ធលោកមានអីឲ្យខ្ញុំហើយដែលលោកចេញពីនគរទៅបួសតាមពុទ្ធប្រវត្តិហ្នឹងទៅគ្នាតែ3នាក់ទេខ្លួនលោកមួយសេះកន្ធកៈនឹងមួយហើយឆន្ទមាទៅតែ3នាក់ឯងធ្វើដំណើរទៅឬមានបានរៃទ្រព្យរៃសម្បត្តិឯណាទៅអត់ទេសំបីតែគ្រឿងអលង្ការដែលលោកតុបតែងហ្នឹងទៅដល់កន្លែងបួសលោកដោះឲ្យឆន្ទមាវិជ្ជាពង្វែងនាំអាភិរណៈទាំងអស់យកទៅថ្វាយតំណែងដល់ពវោបិតានិងព្រះញាតិវង្សនាងពិម្ពីឯនៅស្រុកថាលោកបានត្រង់ប្រភ្នោះហើយហើយកាត់ឲ្យលោកបួសទៀតស្បង់ចីវរហើយនឹងបាតគ្រឿងបរិខារនឹងបានខៈដីកាមហាព្រហ្មទៅជួយសង្គ្រោះនាំមកថ្វាយណាញោមញែមើលមកលោកមានអីអត់មានអីទេមានបាតមួយហើយញោមទៅសុំលោកមានអីឲ្យមានតែបាតមួយប៉ុណ្ណឹងឯងដែលសម្រាប់លោកដើរសុំអាហារញោមញាតិតាមស្រុកយកមកឆាន់ចំអែតកាយញ៉ាំងជីវិតឲ្យប្រព្រឹត្តទៅបានអ្នកអាត្មាសម្ដែងប្រាប់ថាលោកអត់មានអីទេអត់មានអីទេខ្ញុំទៅសុំលោកបានអីឲ្យលោកឲ្យតែធ្វើទេតែបានទេញោមញាតិនេះបានឈ្មោះថាពុទ្ធៈប្រែថាលោកអ្នកត្រាស់ដឹងធ្វើជាងខ្ពស់គឺសច្ចធម៌ពុទ្ធោនឹងអង្គទ្រង់ប្រនាមថាពុទ្ធោព្រះអង្គត្រាស់ដឹងនៅចតុរារិយសច្ចហ្នឹងអរិយសច្ចទាំង4ហ្នឹងនេះឈ្មោះថាពុទ្ធៈអរិយសច្ចទាំង4នេះញោមញាតិមានអ្នកណាដឹងទេនៅស្រុកឥណ្ឌាទាំងអស់ហ្នឹងជឿទៅលើតែទេវតាប្អូនប្រព្រំទាំងអស់ប្រទានឲ្យតែត្រង់សច្ចធម៌ហ្នឹងអត់ដែលអ្នកណាដឹងទេសច្ចធម៌មានឲ្យញោមញាតិមានហេតុ2ផល2ហេតុមួយគឺសេចក្តីទុក្ខផលមួយគឺសេចក្តីទុក្ខហេតុដែលនាំឲ្យកើតទុក្ខគឺសេចក្តីប្រាថ្នាតណ្ហាហ្នឹងជាហេតុហើយពិធីរំលត់ទុក្ខជាផលមាគ៌ាដែលបដិបត្តិដើម្បីរំលត់ទុក្ខគឺអរិយសច្ចចតុរារិយសច្ចបានន័យថាផល2ហេតុ2ធ្វើនឹងអត់មានអ្នកណាដឹងទេមានព្រះពុទ្ធលោកដឹងមុនគេទាំងអស់បានលោកសម្ដែងធ្វើសច្ចអរិយសច្ចៈនោះប្រុសបញ្ចវគិ5មានព្រះអញ្ញត្តគុណដេញជាដើមដល់លោកសម្ដែងពីអរិយសច្ចធ្វើប្រុសដល់បញ្ចវគិទាំង5ទៅមានអញ្ញត្តគុណដេញហ្នឹងណាលោកស្ដាប់ធ្វើនឹងបានយល់មុនគេចាក់ឆ្លុះក្នុងអរិយសច្ចព្រះពុទ្ធលោកសម្ដែងចប់ទៅព្រះអញ្ញត្តគុណដេញលោកលិនប្រអថាយ៉ាងកេញចេសមុទយៈធម្មំសពន្តាំងនិរោធធម្មន្តិលោកថាធម្មជាតិណាមួយដែលកើតហើយក្នុងលោកធម្មជាតិទាំងអស់នោះរមែងរលត់ទៅវិញជាធម្មតានឹងមើលឃើញក្នុងសច្ចធម៌ហ្នឹងលោកប្រកាសស្រែកឯងស្ដាប់ធម៌ចប់កើតធម្មចក្ខុសោតាបដិមៈលោកយល់ចាក់ធ្លុះបានក្នុងពេលនោះព្រះសម្មាសម្ពុទ្ធលោកលន់ប្រអស់ពុំមានណាដឹងសច្ចធម៌មានតែលោកដឹងមួយដល់បន្ទាប់មកអញ្ញត្តកនដឹងពីរនាក់ដឹងស្ដាប់ធម៌លោកនោះលោក ពលឺនៅពុទ្ធិកាថាអញ្ញាសិវត្តពោកណ្ដញ្ញោអញ្ញាសិវត្តពោកណ្ដញ្ញោប្រែជាខ្មែរថាអូកណ្ដញ្ញៈចេះដឹងហើយណោកណ្ដញ្ញៈចេះដឹងហើយណោលោកលន់ប្រអស់ចេះព្រោះមានកណ្ដេញដែលត្រាស់ដឹងសច្ចធម៌មិនទេតែបន្ទាប់មកមានព្រះអរហន្តដទៃទៀតលោកត្រាស់ដឹងជាបន្ទាប់បន្តមកក្នុងចំណោមបញ្ញវគ្គីទាំង5ត្រាស់ដឹងមុនគេទាំងអស់បើទី1គឺអញ្ញត្តកណ្ដេញនឹងឯងនេះសូមឲ្យញោមញាតជ្រាបនេះថាឈ្មោះថាពុទ្ធៈណាពុទ្ធៈទី2បានន័យថាព្រះពុទ្ធលោកមានករណាធ្វើចំពោះសព្វសត្វទាំងអស់ក្នុងលោកសន្និវាតាំងពីទេវតាប្អិនព្រហ្មមនុស្សនរកប្រែតអស់គឺជីវិតទាំងអស់នោះវាប្រកបដោយសេចក្តីទុក្ខលោកមានករណាធ្វើអាណិតអាសូរស្មើគ្នាអត់មានទៀបហួសអាណិតអ្នកមានក៏ដូចអ្នកក្រអ្នកកំសត់ទៅស្មើទេសុទ្ធតែលោកអាណិតរឿងអីថាមកវាលោកឃើញជីវិតដែលសត្វលោកកើតមកនៅក្រោមឥទ្ធិពលនៃសេចក្តីទុក្ខកើតចាស់ឈឺស្លាប់នឹងជាទុក្ខហើយនឹងទុក្ខដទៃទៀតខុសពីនឹងហ្នឹងរួមទាំងអស់គ្នាមកមាន12កងជីវិតនៅក្រោមសេចក្តីទុក្ខព្រះពុទ្ធលោកឃើញអញ្ចឹងបានលោកព្យាយាមសាងបារមីត្រាស់ដឹងពុទ្ធសម្ដែងធម៌5វិញខ្លួនយើងជាមនុស្សយើងមើលអត់ឃើញទេឃើញតែមួយផ្លេតមួយផ្លេតអាកើតមកក៏មិនឃើញទុក្ខអាចាស់ក៏មិនឃើញទុក្ខនៃចាស់ឈឺក៏មិនឃើញទុក្ខនៃឈឺតែដល់ពេលស្លាប់បានឃើញមួយផ្លេតមួយផ្លេតហ្នឹងឯងដូច្នេះមានមេដាបិតាសាច់ញាតិកអនិច្ចកម្មទៅយើងកើតទុក្ខសម្រក់ទឹកភ្នែកគ្រប់តែគ្នាឃើញបែបហ្នឹងតែមួយផ្លេតទៅបាត់អស់លីងទៀតហើយគេទេលែងឃើញសេចក្តីទុក្ខបានលោកថាសព្វសត្វក្នុងលោកសត្វតែប្រយោគប្រុសការអន្ទូលប្រុសការនិរះប្រាត់ប្រាសជាគោលទោះចង់រត់ចោលក៏គ្រាន់តែចង់ឃើញតែមួយផ្លេតទេចង់រត់ចោលក៏គ្រាន់តែចង់អត់បានដើរតាមផ្លូវដែលគេចចេញពីសេចក្តីទុក្ខទេរីព្រះសម្ពុទ្ធមានញាណមុមុតអបមានញាណមុមុតអបត្រង់មានចំណងត្រង់បានយាត្រាតាមមេគាត្រង់ពីព្រោះព្រះអង្គជ្រាបការអន្ទូលលោកមើលឃើញអន្ទូលរបស់សត្វលោកបានលោកព្យាយាមត្រាស់ដឹងជាពុទ្ធហ្នឹងដើម្បីនឹងស្រោចស្រង់សម្ដែងធ្វើប្រោសយើងហៅនិយានិកធ្វើដែលយើងយឹតយោងសត្វឲ្យចេញផុតពីសេចក្តីទុក្ខហ្នឹងនេះឈ្មោះថាពុទ្ធៈលោកមានករណាធ្វើដូចទី3វិសុទ្ធិគុណគុណនៃសេចក្តីបរិសុទ្ធចិត្តលោកស្អាតអត់មានខ្មៅអីពពួកពពាលអីខ្មៅអីនៅក្នុងចិត្តសស្អាតដូចសម្ពុតសស្អាតធេងបរិសុទ្ធគុណ3ហ្នឹងញោមញាតិគោរពចំពោះព្រះពុទ្ធត្រូវនឹកដល់3ហ្នឹងទី1គឺព្រះអង្គទ្រង់ត្រាស់ដឹងនៅចតុរារិយសច្ចទី2ព្រះអង្គមានករណាគុណទី3វិសុទ្ធិគុណគោរពនឹកដល់គុណ3ហ្នឹងបានអានិសង្សបានបុណ្យកុសលបើញោមបានស្រន់សុំឲ្យព្រះពុទ្ធអីលោកអត់មានអីឲ្យទេនេះអាត្មាសុំបញ្ជាក់ឲ្យច្បាស់យ៉ាងគ្មានអីឲ្យញោមទេជាថ្លានឹងគុណទាំង3ហ្នឹងឯងយើងថ្វាយគុំព្រះពុទ្ធត្រូវនឹកដល់ក៏នៅការត្រាស់ដឹងរបស់ព្រះពុទ្ធហ្នឹងត្រាស់ដឹងនៅចតុរារិយសច្ចមកសម្ដែងប្រាប់យើងឲ្យយើងដើរតាមហ្នឹងហើយនឹងករណាគុណអាណិតអាសូរសត្វលោកនឹងវិសុទ្ធិគុណគុណនៃបរិសុទ្ធសន្តានលោកបរិសុទ្ធស្អាតនេះបានត្រឹមត្រូវតែញោមទៅបន់សុំអីខុសហើយបងអាត្មាបញ្ជាក់ទៅព្រះពុទ្ធមានអីឲ្យញោមញាតិទេណាលោកទៅបួសដើរសមាហាគេតែមួយឆ្អែតមួយឆ្អែតដូចតែយើងអញ្ចឹងដែរណាអើយលោកទម្លាក់ខ្លួនលោក ក៏នៅជាខ្សាត់មិនសត្វតបាយស្រូវភូចសលៃមានមហូបមានគ្រឿងក្រក្អូបដល់មហូបហ្នឹងវិចារដាក់មហូបសត្វតមាសទៀតគេលើកយកមកថ្វាយស្ដេចដល់លោកទៅបួសក្នុងព្រៃលោកលះចោលទាំងអស់គ្រឿងទាំងអស់ហ្នឹងលះចោលទាំងអស់អត់មាននឹករលឹកពីបាយភួយសលៃមានរសឆ្ងាញ់ក្រអូបអត់មាននឹកពីមហូបមានរសពិសាចានដាក់មហូបល្អអត់បាននឹងនេះទេយកបាតទៅដើរសុំវាអ្នកស្រុកណាគេមានមហូបអីដាក់ឲ្យទៅជីវភាពរបស់ប្រជាពលរដ្ឋខុសគ្នាខ្លះក្រនៅក្នុងភូមិនោះដែលមហូបអាហារដែលអ្នកក្រយកមកដាក់ក្រូតក្រៀតអត់ឆ្ងាញ់ពិសាល្អទេបើទោះបីមហូបក្រូតក្រៀតយ៉ាងម៉េចឲ្យតែចូលក្នុងបាតលោកហើយលោកយកទៅបរិភោគបានហើយបងលោកអត់ក៏វែងចោលទេលោកគិតពិចារណាថាអ្នកដែលគេយកអាហារមកដាក់ក្នុងបាតលោកគ្នាមានអត្តភាពតែប៉ុណ្ណឹងឯងគ្នាក្រចុះមិនមកអាហារគេបរិភោគកើតនឿយហត់ឲ្យគេរោមកដោយលំបាកមកអាហារអត់ល្អគេបរិភោគកើតចុះខ្លួនយើងបានទៅរោអីផងគាត់ណាយើងគេដាក់មកយើងមិនបរិភោគកើតលោកគិតអញ្ចឹងណាបងបានថាអាហារក្រូតក្រៀតក្តីប្រណិតក្តីតែចូលក្នុងបាតលោកយកទៅធ្វើផតកិច្ចឆាន់អត់មានរើសអើងទេនេះពុទ្ធនឹងសូមឲ្យញោមញាតជ្រាបចឹងបងនេះបានតកិរិយារស់នៅរបស់មនុស្សបានដោយកម្រហើយអាត្មាបញ្ជាក់ថាកើតមកខ្លួនទៅទេងាប់ទៅវិញទៅទេទេមានតែកុសលផលបុណ្យដែលញោមញាតខំសន្សំឲ្យសប្តាហ៍ថ្ងៃនេះមានការធ្វើទានធ្វើសិលចម្រើនមេត្តាភាវនាហ្នឹងជាទ្រព្យសម្បត្តិដែលជាប់នឹងយើងកាលណាយើងអស់ជីវិតទៅយើងទៅសោយសោកផលល្អនោះផ្ដល់ឲ្យយើងឲ្យលះបង់សេចក្តីអាក្រក់កុំឲ្យធ្វើសោះនេះជាពុទ្ធសាសនានឹងសូមឲ្យញោមញាតជ្រាបចាំណាញោមញាតកើតមកដៃទៅទេត្រឡប់ទៅវិញដៃទៅទេណាអត់មានយកអីទៅបានទេបានតែជីវិតរបស់សត្វទាំងឡាយរស់នៅនឹងបានដោយលំបាកជាទីបំផុតបានទី3កិរិយាស្ដាប់នៅព្រះធម៌គឺព្រះសទ្ធំនឹងជាការកម្រធម៌របស់សប្បុរសគឺពុទ្ធទាំងឯងជាសប្បុរសលោកសំដែងធម៌ឲ្យស្ដាប់ប៉ុន្តែក្រណាស់ណាញោមញាតដែលស្ដាប់ជ្រះថ្លានឹងធម៌ពុទ្ធបានទើបតែមនុស្សដែលមានកុសលឬធម៌ឧបនិស្ស័យបច្ច័យដែលសាងមកពីមុនឮធម៌ចូលចិត្តស្ដាប់ណាប្រសង់សំដែងធម៌ក្តីលោកអ្នកប្រាជ្ញបណ្ឌិតសំដែងធម៌ដែលគឺពេញចិត្តស្ដាប់ជ្រះថ្លាស្ដាប់សម្រាប់ពួកពាលពួកអសប្បុរសអត់ចូលចិត្តស្ដាប់ទេណាញោមញាតបានកិរិយាដែលបានស្ដាប់នៅធម៌ជាការកម្របំផុតយកមើលមកមនុស្សដែលអត់ជ្រះថ្លានឹងធម៌ច្រើនប៉ុណ្ណាទៅបើដែលអត់ជ្រះថ្លាមកស្ដាប់ធម៌ឲ្យច្រើនណាស់ណាបងញោមញាតមកស្ដាប់ធម៌ហ្នឹងមិនមែនច្រើនទេណាអ្នកដែលអត់បានស្ដាប់ជ្រះថ្លាវាគឺច្រើនក្រៃលែងជាទីបំផុតបានថាកិរិយាដែលស្ដាប់នៅព្រះធម៌បានស្ដាប់ព្រះធម៌ជាការកម្រម្យ៉ាងវាកម្រអ្នកដែលសំដែងធម៌ឲ្យស្ដាប់យើងចង់ស្ដាប់ធម៌តែវាអត់មានអ្នកណាសំដែងឲ្យស្ដាប់ម្យ៉ាងទៀតមានអ្នកសំដែងធម៌ឲ្យស្ដាប់ហើយតែវាអត់មនុស្សស្ដាប់ទៀតញោមមកទៅផ្ទុយអញ្ចឹងណាអានញោមញាតសត្វតែមានឧបនិស្ស័យបច្ច័យជ្រះថ្លានឹងពុទ្ធសាសនាស្ដាប់នៅធម៌របស់សប្បុរសហ្នឹងបងបើញោមបានជ្រះថ្លានឹងព្រះធម៌ហើយបានន័យថាជីវិតរបស់ញោមមិនធ្លាក់ចុះទេស្ដាប់ឲ្យយល់បើយល់លះបង់អ្វីដែលអាក្រក់ដែលមិនជាធម៌ក៏អធម៌នឹងចេញប្រព្រឹត្តនៅព្រះធម៌ដែលពុទ្ធលោកសំដែងប្រាប់ហ្នឹង។ បានកិរិយាដែលស្ដាប់ធម៌របស់សប្បុរសជាការកម្រណាស់បងនេះសូមឲ្យញោមញាតិត្រេកអរទាំងអស់គ្នាថាពេញចិត្តនឹងស្ដាប់ធម៌ដើម្បីចម្រើនបញ្ញាដល់ញោមញាតិឲ្យយល់ដឹងថាអ្វីអាក្រក់អ្វីល្អដែលគួរប្រព្រឹត្តដែលគួរលះបង់ចោលដល់បានញោមញាតិក្រទី4ការកើតឡើងនៃពុទ្ធនឹងជាការកម្រទៀតទេមិនងាយទេញោមញាតិត្រាស់ដឹងជាពុទ្ធមួយយូរវែងណាស់ដោយពុទ្ធសមណៈគោតមយើងនេះលោកកសាង4អសង្ខ័យកម្រៃមួយសែនកាប់ផែនដីត្រឹមនឹងបានពេញបារមីដែលត្រាស់ដឹងជាពុទ្ធបានមិនងាយទេណាបងព្រោះយើងឥឡូវមានបានកើតតិនពុទ្ធណាលោកត្រាស់ដឹងឯណាយើងតិនតែសាសនាពាក្យទូលមានព្រានបដៅរបស់ពន្លកក៏ជាកុសលរបស់យើងដែរបងនោះមាននៅក្នុងគម្ពីរបត្រៃបិដកនឹងជាធ្វើដែលពុទ្ធលោកសម្ដែងអស់រយៈកាល45ឆ្នាំមកបងលោកសម្ដែងអំពីទានអំពីសិលអំពីសមាធិអំពីបញ្ញាអីហ្នឹងណាទាំងអស់យើងមិនទាន់ពុទ្ធមែនតែទាន់សាសនាគឺពាក្យទូលមានពេលម្ដងពុទ្ធអត់ទាន់បាត់ទៅណាតែនៅក្នុងបិដកទាំងអស់ជាផ្លូវដែលយើងជ្រះថ្លាបដិបត្តិតាមទៅយើងរំដោះខ្លួនចេញរួចពីសេចក្តីទុក្ខនៃមនុស្សហ្នឹងបានតែយើងមានសំណាងមានព្រេងទេសនាណាដែលកើតមកបានជ្រោកនៅក្រោមម្លប់របស់ពុទ្ធសាសនាហើយពុទ្ធសាសនាជាសាសនាដែលនិយាយពីហេតុផលទេញោមញាតិអ្វីដែលមិនទាក់ទងនឹងហេតុផលមិនមែនពុទ្ធសាសនាទេលោកពុទ្ធលោកសម្ដែងពីហេតុពីផលនេះដូចដើមផ្កាទាំងអស់នេះផ្កាចន្ទធូផ្កាអីឈូកអានេះលោកថាជាផលានុផលហេតុគឺដើមបើមានដើមផ្កាចន្ទធូមានដើមផ្កាឈូកគ្មានទេផ្កាអស់នេះអានឹងហេតុអីហ្នឹងដូចផ្លែឈើផ្លែក្រូចផ្លែស្វាយអានឹងជាផលានុផលហេតុគឺដើមបើវាគ្មានដើមក្រូចដើមស្វាយក៏វាអត់មានផ្លែក្រូចផ្លែស្វាយអានឹងហេតុផលដែលពុទ្ធលោកសម្ដែងតែអ្វីដែលមានហេតុផលពុទ្ធលោកបដិសេធចោលថានឹងមិនមែនទេមិនជាធ្វើពិតទេម្យ៉ាងមកគ្រាន់តែមានហេតុបើអត់ផលមានហេតុគឺសូមឲ្យទេវតាជួយឲ្យប្រទានឲ្យទ្រព្យសម្បត្តិអាយុនោះមានតែហេតុទេក៏មិនដែលឃើញទេវតាកាន់យកអីមកឲ្យអំណោយដល់យើងអត់ទេនឹងមានតែហេតុបើអត់ផលតែពុទ្ធលោកនិយាយពីហេតុផលមានហេតុមានផលអ្វីនៅលើពិភពលោកនេះសតតែមានហេតុមានផលទាំងអស់ដូចជាពូជមនុស្សជាយើងទៀតយើងមិនដែលគិតថាយើងមានទាក់ទងនឹងហេតុផលអត់ទេដោយលោកឪពុកនេះម្ដាយគ្រាន់តែគិតថាឯងនឹងកូនអញប៉ុណ្ណឹងឯងប្រកាន់យកតែប៉ុណ្ណឹងសម្រាប់កូនទៀតទាំងនេះជាលោកឪពុកអ្នកម្ដាយរបស់អញគិតថាប៉ុណ្ណឹងតាមពិតប្រពន្ធលោកបញ្យល់ហេតុផលដែរថាយើងដែលជាកូននេះញោមញាតិអានឹងជាផលរបស់ហេតុហេតុគឺលោកឪពុកអ្នកម្ដាយជាហេតុបើមិនមានហេតុទេមិនមានយើងទេខ្ញុំគិតមើលមកមែនទេដែលលោកសម្ដែងហើយខ្លួនយើងដែលជាផលនោះវាត្រឡប់ទៅជាហេតុវិញនោះបានកូនយើងនោះជាផលកូនយើងដែលជាផលត្រឡប់ទៅជាហេតុវិញនោះបានចៅជាផលចៅជាផលត្រឡប់ទៅហេតុវិញបានចៅទូតនេះហេតុផលបណ្ដោយចុះបើបញ្ចាស់ទៅលើថាលោកឪពុកម្ដាយដែលជាហេតុហ្នឹងក៏ជាផលរបស់ម៉ែឪក៏ជាដូនជាតាហ្នឹងណា ដូនតាជាហេតុ គាត់ជាផល ព្រោះជាដូនតាដែលជាហេតុហ្នឹង គាត់ជាផលរបស់យាយទួតតាទួតនឹងជាហេតុ ខ្ញុំមកនេះហេតុផល ពុទ្ធលោកបញ្យល់អញ្ចឹង។ របស់ដែលមានហេតុផល គឺជារបស់ដែលពិតប្រាកដច្បាស់លាស់ គឺពុទ្ធសាសនាបញ្យល់ញោមញាតឲ្យទទួលស្គាល់ពីហេតុផល គឺកម្មផលនឹងឯងញោម។ ហេតុគឺកម្មអំពើដែលយើងធ្វើហ្នឹង ឲ្យញោមយល់ថាកម្មគឺជាហេតុអំពើដែលយើងធ្វើដោយកាយដោយវាចាចិត្ត។ បានមិញអាត្មាសំដែងឲ្យពីមនុស្សពពាំងហ្នឹង កាលណាមនុស្សមានចិត្តជាធំ មានចិត្តប្រសើរបំផុត កាលណាបើចិត្តត្រូវទោសៈបទុសរាយហើយហ្នឹង ទោះបីនិយាយក្តីធ្វើក្តីក៏អាក្រក់ដែរ។ អឺបានលោកថា ព្រោះអំពើអាក្រក់ហ្នឹងហើយ បានសេចក្តីទុកដេញជាប់តាមក្រោយបុគ្គលឲ្យផល ដូចជាកង់នៃរទេះដែលវិលទៅតាមស្នាមជើងគោ ដែលអូសនិមរទេះទៅណា តាមឲ្យផលជាប់កកិតកកិតជើងគោទៅ។ ចុះបើបុគ្គលមានចិត្តជ្រះថ្លាហើយ ទោះបីនិយាយក្តីធ្វើក្តីក៏ស្អាតល្អទាំងអស់។ បុគ្គលដែលមានចិត្តជ្រះថ្លានឹងហើយ ក៏ដែលសេចក្តីសុខផ្ដល់ឲ្យដល់បុគ្គលនឹង ដូចជាស្រមោលដែលទល់ជាប់តាមប្រាន តាមឲ្យផលជាប់ចឹង។ នេះជាពុទ្ធសាសនា ញោមមើលធ្វើណាក៏លោកសំដែងតែពីហេតុផលទាំងអស់។ ដែលមកកន្លែងទៀតលោកសំដែងថា យាតិសង្វបតេពីជាងតាតិសង្លបតេផល្លំ កល្យាណករិយកល្យាណំបាបករិយបាបកម្ម ថាបុគ្គលសាបប្រុសពូជបែបណា វបៈវបៈហ្នឹងប្រែតែការសាបប្រុស លោកធៀបដូចអ្នកស្រែ អ្នកស្រែគេយកពូជស្រូវតំណើបទៅព្រោះសាបព្រោះ ផ្លែមកស្រូវតំណើប យកស្រូវពូជស្រូវខ្សាយទៅសាបព្រោះ ផ្លែមកស្រូវខ្សាយ យកស្រូវក្រហមទៅព្រោះសាបព្រោះ ផ្លែមកក្រហម យកក្របពូជក្របអលឹកពោតទៅសាបព្រោះ ផ្លែមកអលឹកពោតទៅដែរ។ សាបព្រោះពូជបែបណា រមែងបានផ្លែផ្កាបែបនោះ។ អ្នកធ្វើអំពើល្អនឹងបានផលល្អ ធ្វើអំពើអាក្រក់នឹងបានផលអាក្រក់។ នេះជាពុទ្ធដីកាឯសម្ដែងផ្ទាល់ព្រះអស់ច្បាស់លាស់ហើយ ប៉ុណ្ណឹងសូមឲ្យញោមញាតស្ដាប់ហើយពិចារណា ហើយញោមញាត អ្វីដែលមិនមានហេតុផលមិនមែនពុទ្ធសាសនាទេ។ សំបីតាពូជមនុស្សក៏មានហេតុមានផលដែរ ប៉ុន្តែពីដើមមកញោមមិនដែលគិតថាម៉ែឪជាហេតុ ខ្លួនអញកូនជាផល អត់ដែលនឹកទេ បើបងណាអាត្មាយល់ អានេះជាសេចក្តីពិតនៅក្នុងពុទ្ធសាសនាហ្នឹង បង។ អញ្ចឹងធ្វើទេសនាប៉ុណ្ណឹងយកណាញោមញាត ក៏ដូចក៏មួយម៉ោងហើយ ល្មមគួសមហើយ ឃើញក៏លេទៅឃើញមុខទឹកមុខញោមអ្នកស្ដាប់អីធុញទ្រាន់ណាបង នៅឃើញយីស្មានណាចប់តែឯងចុកជើងចុកខ្នងសឹងងាប់ ក៏នឹកឃើញស្មានណាចប់នេះ កុំអីទេ អាត្មាចប់តាមទឹកចិត្តញោម តែចង់ឲ្យចប់ហើយ មិនអីទេ គេណាកណាអាត្មាថាចប់ ទឹកមុខញឹមញែមប្រឹមប្រៃគ្រប់តែគ្នា អធូចប់ បើយកធ្វើទេសនាក្នុងកម្មវិធីបុណ្យតិខណានុបទានគម្រប់ខួប1ឆ្នាំ ឧទ្ទិសជូនចំពោះបាសិកាភីមួយអ៊ី និងសាច់ញាតិទីការគ្រប់សត្វសន្តានទាំងអស់ដែលលាលោកទៅកាន់លោកខាងមុខ ឲ្យសូមឲ្យបុព្វការីជនមានបាសិកាភីមួយអ៊ី អនុមោទនាកុសលផលបុណ្យដែលស្វាមីនិងកូនចៅប្រុសស្រីទាំងអស់បានឧទ្ទិសជូន ហើយនឹងញាតិកាសពគ្រប់សន្តានទាំងអស់ សូមឲ្យសំប្រកបទៅតាមទឹកចិត្តរបស់លោកអ្នកទាំងអស់ ប្រាថ្នាយ៉ាងណាក៏ចូលសម្រេចទៅតាមទឹកចិត្តរបស់លោកអ្នកទាំងឡាយគ្រប់គ្នាទាំងអស់។ ហើយសម្រាប់ញោមញាតិដែលមានសទ្ធាជាថ្លា ក៏សត្វតែមានម៉ែឪបុព្វការីជនគ្រប់គ្នាឧទ្ទិសជូនទៅទាំងអស់ មិនមែនជូនតែបាសិកាភៀវមួយអ៊ីតែមួយរូបទេ ញោមញាតិមានសាច់ញាតិបញ្ជូនទៅតាមក្រុមគ្រួសាររបស់ខ្លួនរៀងៗខ្លួន ដើម្បីឲ្យបុព្វការីជនលោកបានទទួលផលានិសង្ឃបុណ្យ ឲ្យជួយ ទ្រទ្រង់សេចក្តីប្រាថ្នារបស់លោកយ៉ាងណាក៏ចូលសម្រេចតាមទឹកចិត្តរបស់លោកអ្នកទាំងឡាយនោះចោះ។ យ៉ាងទៀតក៏សូមជូនកុសលផលបុណ្យដល់ញោមញាតលោកអ្នកម្ចាស់កម្មវិធីបុណ្យក្តី និងញោមញាតដែលជ្រះថ្លាចូលរួមក៏ធ្វើដំណើរតាំងពីខេត្តកណ្ដាលស្រុកស្អាងមកដល់វត្តបូនឹងក៏ិសាចិត្តជ្រះថ្លាគ្រប់គ្នាទាំងអស់ បានជើញមកសូមឲ្យធ្វើទេសនាដែលសម្ដែងញោមស្ដាប់ហើយឲ្យមានបញ្ញាយល់ដឹងខុសត្រូវគឺហេតុផល តាមបានទេញោមញាត? ញោមជឿហេតុផលបានពុទ្ធសាសនា តែជឿខុសពីហេតុផលអត់មែនទេណាបង។ ខ្ញុំអាត្មាសូមបញ្ជាក់ចឹងបង។ ខ្ញុំធ្វើទេសនាក្នុងឱកាសនេះក៏សន្មត់ថាចប់តែប៉ុណ្ណេះឯង អេវ៉ាំង។